សូមគោរពជំរាបសួរដល់បងប្អូនដែលតែងតែតាមដាន channel របស់ខ្ញុំបាទនិយាយអំពីកសិកម្មថ្ងៃនេះខ្ញុំសូមបង្ហាញពីការចិញ្ចឹមកូនទាម្ដងប៉ុន្តែមុននឹងចូលដល់កូនទាសូមឲ្យមើលល្ហុងតិចសិនចឹងល្ហុងនេះខ្ញុំដាំនៅខាងក្រៅទេដាំពីមុនខ្ញុំគិតថាដាំវាច្រើនប៉ុន្តែដោយសារតែដាំទៅវាងាប់ចំខែប្រាំងអីចឹងទៅពិបាកស្រោចទឹកហើយឆ្នាំនេះរៀងភ្លៀងអីចឹងទៅវាអត់វាងាប់ច្រើនជាងបានសល់ប្រហែលជា 30-40 ដើមឥឡូវផ្លែហើយថ្ងៃនេះបេះលក់ស្អាតតែបេះលក់ទៅក៏ថតឲ្យទៅភ្ជាប់ជាមួយនឹងការចិញ្ចឹមកូនទាទៅចឹងសូមបង្ហាញលហុងសិននេះគឺលហុងនេះផ្លែផ្លែល្អដែរតាទៀបទៀបទេហើយផ្លែល្អជាមើលដល់នេះអីទៀបមែនទែនត្រឹមចង្កេះទេផ្លែនេះហើយផ្លែធំទៀតផ្លែវានេះមួយប្រហែលជាចូល2គីឡូ3គីឡូនេះជាងក៏បង្ហាញមើលវ៉ាជាប់ជាមួយនឹងការចិញ្ចឹមទាជាមើលកន្លែងនេះគឺកន្លែងចិញ្ចឹមទាឲ្យពត់ស្បែកនេះកន្លែងចិញ្ចឹមទានេះយើងដាក់តែកូនទូចទូចឯងហើយកូនទូចទូចហ្នឹងក៏មិនតាន់បានយូរមកដាក់អស់ដែរនៅខាងខាងរោងឯនោះរោងឯនោះសល់ទី20 30ទៀតនៅក្នុងនោះហើយនឹងទីធំធំក៏នៅខាងរោងហ្នឹងដែរយកអត់តាន់បបាយមកដល់ឡែកនៅកន្លែងនេះគឺយើងដាក់ទាតូចតូចម៉ាសានេះអត់ច្រើនទេប្រហែលក្របហ្នឹងឯងដោយសារតលក់កូនទាអស់លក់អស់ហើយជា60ក្បាលជាងជាងទៅបានសល់បន្តិចហ្នឹងដោយសារអ្នកចិត្តខាងគាត់សុំចែកគាត់ចង់ចិញ្ចឹមយូរធ្វើពូជអីចឹងណាគាត់ឃើញចិញ្ចឹមបានច្រើនចឹងទៅគាត់យកទៅចែកចឹងទៅសានេះសាវានេះមានប្រហែលជាជិត100ក្បាលប៉ុន្តែយើងខ្ញុំលក់ឲ្យទៅគេអស់ជាង60ក្បាលទៅវានៅសល់ប៉ុណ្ណឹងហើយមានគេសួរថាធ្វើមួយបានចិញ្ចឹមទាបានល្អជាពិសេសកូនទានឹងមកថែទាំកូនទាសំខាន់ណាស់កូនទានឹងពូកូនទាវាជាការចាប់ដើមដំបូងហើយបើសិនជាកូនទានឹងមានបញ្ហាមិនមកអាទាទៅមុខទៀតហ្នឹងក៏វាអត់កើតដែរជាងគេសួរថាធ្វើមិនបានចិញ្ចឹមកូនទាបានល្អជាពិសេសមិត្តភក្តិអីក៏ចេះសួរអញ្ចឹងវីដេអូមួយនេះសូមផ្ញើជូនដល់មិត្តភក្តិផងដែរសូមបានតែឲ្យគាត់មើលបើសិនជាគាត់បានមើលហើយនឹងស្រាយចំណល់គាត់មួយចំនួនអញ្ចឹងដើម្បីចិញ្ចឹមកូនទានេះបានល្អទីមួយនៅពេលដែលវាញាស់មកកូនទាមិនសូវត្រូវការកម្ដៅខ្លាំងពេកទេតែកម្ដៅច្រើនពេកឧទាហរណ៍យើងយកកម្ដៅដូចកូនមន់ឯងអានេះអន់ហ្មងអានេះជាបទពិសោធន៍របស់ខ្ញុំទេប៉ុន្តែខ្ញុំមិនដឹងថាគេផ្សេងធ្វើល្អបែបណាទេប៉ុន្តែគាត់ថាជាបទពិសោធន៍របស់ខ្ញុំខ្ញុំបើសិនតែខ្ញុំយកកូនទានឹងទៅកម្ដៅជាមួយកូនមន់កាលពីមុននោះកាលពីចិញ្ចឹមដំបូងខ្ញុំយកទៅដាក់កម្ដៅជាមួយកូនមន់អញ្ចឹងកូនទាអត់សូវធំល្អហើយនៅរៀងក្រិនក្រិននេះចឹងទៅប៉ុន្តែក្រោយមកទៀតនៅពេលដែលខ្ញុំកូនទាញាស់មកដោយសារខ្ញុំញាស់នឹងទូញាស់អញ្ចឹងខ្ញុំអត់យកទៅកម្ដៅកូនមន់ឯងដាក់ឲ្យវាស្ងួតរោមល្មមហើយយកទុកវានៅកន្លែងណាស្ងួតដោយឡែក
ហើយដាក់ចណីដាក់អីស៊ីអាទិត្យដំបូងសូមគុំដាក់ចណីលាយអីជាការរៀបមិនរបស់ខ្ញុំគឺគុំដាក់ចណីលាយបើណែបើសិនតែដាក់ចណីលាយទីហ្នឹងអាចនឹងក្រិនអញ្ចឹងមេអីអត់សូវធំហ្មងទេពេលដែលវាល្មមលក់ទីមេទម្ងន់វាប្រហែលជា1គីឡូតិចតួចបើសិនវាក្រិនប៉ុន្តែបើសិនទីហ្នឹងអត់ក្រិនទេយើងឲ្យស៊ីចណីដិតដល់ឧទាហរណ៍ដូចពេលដែលវានៅតូចអីចឹងវានៅតូចយើងដាក់ឆាប់ដាក់ចណីលាយវាស៊ីពេកអាទាស៊ីមិនរើសអញ្ចឹងវាអាចនឹងក្រិនហើយទាហ្នឹងអត់អាចទៅដាក់ប្រព័រដាក់អីជាពិសេសប្រព័រអីហ្នឹងខ្ញុំឃើញមិត្តភក្តិខ្ញុំគាត់ចិញ្ចឹមដាក់ប្រព័រដាក់អីពេញហ្នឹងទៅដល់ពេលហើយកូនទារុះរោមអស់ជ្រុះរោមតងែលតងែលពេញហ្នឹងហើយស្គមក្រិននៅហ្នឹងអត់ធំតណាទេអញ្ចឹងអឺសុំគុំធ្វើបែបហ្នឹងឯងបើសិនជាយើងវាទំញាស់បានមួយអាទិត្យនេះយើងត្រូវដាក់វាស៊ីចណីសុទ្ធហ្មងហើយគុំយកមកប្រឡែងចេះប្រឡែងបែបនេះសម្រាប់តាទាវាអាយុបានអានេះពីអាទិត្យហ្នឹងពីអាទិត្យអារៀងធំធំសល់មួយមួយហ្នឹងវាដូចជាចូល3អាទិត្យហើយប៉ុន្តែវាសល់តែប្រមាណក្បាលហ្នឹងឯងអាអត់តូចតូចនេះវាពីអាទិត្យចូលពីអាទិត្យជាងអញ្ចឹងតើវាពីអាទិត្យជាងអីចឹងបានយូរមកប្រឡែងបែបនេះពូប្រឡែងបែបនេះដូចឃើញស្រាប់ហើយអរោងទារបស់ខ្ញុំអត់ធំទេរោងតូចទេសម្រាប់ទៅពេលដែលវាភ្លៀងចឹងវាចូលជ្រោកប៉ុន្តែបើសិនវាធំតិចទៀតវាលែងជ្រោកហើយអញ្ចឹងតើវាអាយុច្រើនតិចទេពីអាទិត្យបែអាទិត្យអីបានយើងយូរមកប្រឡែងចេះប៉ុន្តែក៏គុំដាក់នៅក្នុងទ្រុងយូរពេកបើសិនជាវាដាក់នៅក្នុងទ្រុងយូរពេកវាធំក្លិនដឹងស្រាប់អាទីនេះវាប៉ពិចប៉ប៉ាច់បន្តិចយើងវាធំក្លិនឈួរក្លិននៃវាហ្នឹងក៏យ៉ាប់ដែរធ្វើឲ្យរុយអីទៅទៅរោមភ្នែករបស់វាហ្នឹងរោមភ្នែករោមអីរបស់វាហ្នឹងទៅជាឈឺភ្នែកឈឺអីពេញហ្នឹងហើយទាក្រិនមកចឹងកុំដាក់យូរពេកចឹងឆាប់យូរវាមកប្រឡែងចេះហើយនៅពេលដែលប្រឡែងចេះទឹកអីហ្នឹងមើលថែវាវាអញ្ចេះវាគួលទៅមួយផ្លេតចឹងឃើញល្អក់ចឹងបើសិនជាយើងមានពេលយើងមកសាប្រវល់ទឹកនឹងលាងទៅលាងឲ្យចាក់ចោលទៅចេះប៉ណ្ណេះជាងប្រវល់ទឹកអត់វាទៅមិនចាក់ចោលចាក់អានឹងចោលចឹងទៅទឹកវាល្អមកវិញចឹងអាសាមកធ្វើអញ្ចឹងបើសិនតែឃើញល្អអស់ហើយ1ម៉ោង2ម៉ោងអីយើងនេះចោលទៅព្រោះវាតាទៅទុកយូរវានេះវាឡើងទៅជាល្អល្អល្អចឹងចាក់វាចោលទៅហើយព្រោះមិនដើម្បីឲ្យវាធំលឿនទីវាត្រូវការទឹកប៉ុន្តែបើទឹកច្រើនពេកវាលែងច្រើនពេកក៏អន់ដែរអញ្ចឹងបើជាខ្ញុំហ្មងអានេះពេលព្រឹកមកប្រហែលជា7ជាងអញ្ចឹងខ្ញុំមកដាក់ទឹកលាកឲ្យវាលែងប៉ុន្តែពេលថ្ងៃឧទាហរណ៍ម៉ោង12ម៉ោងអីហ្នឹងខ្ញុំដាក់ទឹកនៅក្នុងចានដៃនេះដាក់ទឹកនៅក្នុងនឹងទៅឲ្យវាលែងហើយលែងប្រហែលជាដល់ម៉ោងត្រឹម3ម៉ោង4អីហ្នឹងវារៀងចាប់ដើមត្រជាក់វិញខ្ញុំចាក់ទឹកចានដៃនឹងចោលហើយពួកបងមិនជឿទេកូនទីវាចេះទៅលែងហែលពេញហ្នឹងហើយចុះហែលឡើងទៅលងាផ្សិលដល់ពេលវាលងាអញ្ចឹង
វាអន់គូនទាតាទាតាអន់គឺយ៉ាំហ្មងចឹងព្រោះមិនយើងថែរក្សាវាកុំឲ្យវាប៉ុន្តែបើសិនជាខ្ញុំអត់បាននៅឧទាហរណ៍ថាខ្ញុំទៅធ្វើការបាត់ព្រោះខ្ញុំជាគ្រូបរៀនចឹងអត់សូវមានពេលនៅជាមួយវាតែខ្ញុំជួលឲ្យគេជួយមើលថែចឹងចឹងពេលដែលខ្ញុំអត់នៅខ្ញុំអត់ដាក់ទឹកឲ្យលេងព្រោះខ្លាចវាលេងវាលងទឹកលងអីហើយវាលេងអត់ចង់ចេញឯហ្នឹងក្រិនទាខូចអស់អញ្ចឹងមួយអាទិត្យអីខ្ញុំទៅនេសាទអាទិត្យអីហ្នឹងទៅបានដាក់ទឹកឲ្យវាលេងអញ្ចឹងយើងមើលយើងថែវាទៅសាទអាទិត្យអញ្ចឹងហើយថ្ងៃនេះថ្ងៃបុណ្យអីហ្នឹងទៅបានមកមើលវាអញ្ចឹងអញ្ចឹងវាអត់ត្រូវការទឹកអីណាស់ណាមកនេះតើវាធំបន្តិចហើយទោះបីជាធំដល់ទីកប៉ាក៏វាមិនសូវទៀតលេងទឹកអីច្រើនមកដែរវាលេងតែមួយផ្លេតបាទហើយមួយទៀតគេសួរថាអឺទីខ្ញុំមិនចេះថាក្រិនហើយអស់រោមលីងអត់មានរោមឯតងើលតងើលតងៀលតងៀលហើយក្រិនឃើញតែកឃើញតែក្បាលចឹងអានឹងដោយសារតែចំណីដែរបើសិនជាចំណីនឹងវាស្ទើរប្រូតេអ៊ីនខ្វះប្រូតេអ៊ីនផ្សេងផ្សេងនឹងវាក្រិនហើយហើយមួយទៀតយើងដាក់វាជាមួយនឹងទាធំធំវានៅជាមួយទាធំធំបើសិនជាទានឹងវាទៅស៊ីចំណីអីជុំគ្នាអញ្ចឹងទាធំធំប្រកបជាហួលប្រកបជាអីពេញនឹងអញ្ចឹងកូនទាប្រហែលហើយវាស៊ីចំណីអត់តន់គេតែស៊ីចំណីអត់តន់គេវារៀងតូចជាងគេហើយវាក្រិនហើយចឹងជាការលើកទឹកចិត្តសូមកុំដាក់វាជាមួយនឹងជាទាធំធំអីម្យ៉ាងទៀតបើសិនជាយើងដាក់ជាមួយនឹងទាមេមេទាអត់សូវពងទេហើយអញ្ចឹងឯងមានអ្នកខ្លះគាត់ថាមិនបានទាខ្ញុំទាមេច្រើនដែរប៉ុន្តែអត់ទៅមានពងសោះពេជ្រទាគាត់ពងរហូតហើយមិនបានមានកូនលក់រាល់ខែទាខ្ញុំច្រើនជាងផងមេទាខ្ញុំគឺដោយសារអញ្ចឹងឯងយើងបើសិនជាយើងដាក់ទាយកកូនទាអីញ៉ៃញ៉ៃដឹងស្រាប់ហើយទាវាជួយចិត្តកន្លែងស្ងាត់ស្ងាត់សម្រាប់ពងក៏ទៅពេលយើងដាក់ច្រើនញ៉ៃញ៉ៃកូនឯនោះវាទៅញ៉ៃញ៉ៃពេកវាអត់ទៅក្បែរមកទាពងនឹងវាសុកចិត្តពងចោលទាដូចវារៀកពងមែនតើទៅវាពងចោលពេញនឹងពងបើសិនយើងមានទូខ្ញុំអីតែតែបើថាអត់មានទូខ្ញុំទេចង់ឲ្យវាក្រាបនឹងបានស្ងោឲ្យពងនឹងពូវាពងចោលវាអត់វាអត់ទៅក្រាបវាអត់ទៅអីអញ្ចឹងសូមកុំដាក់វាជាមួយគ្នាជុំគ្នាអីម្យ៉ាងខាតចំណីពូបើដាក់អញ្ចឹងទៅវាស៊ីបើនេះកូនទានឹងវាស៊ីអស់អហើយវាអត់មានអីតើញ៉ៃញ៉ៃជាមួយមេជាមួយអីចឹងវាអត់សើបានស៊ីអត់សើបានអីម្យ៉ាងទៀតទោះបីជាប៉ុណ្ណេះដល់បើស្នាទាមួយទៅញាស់មកទៀតក៏កុំយកមកដាក់ព្រោះវាអាចនឹងអឺហួលគ្នាអីពេញនឹងចឹងវាអាចនឹងបង្កទៅជាការងាប់កាយផ្សេងផ្សេងចឹងសុំខាន់វាដល់ like ម្យ៉ាងទៀតបើស្នាយើងខាន់ចឹងបើស្នាទាហត់ទៅវាប៉ះជំងឺក៏យើងអាចគ្រប់គ្រងបានដែរវាអត់ឈឺរៀលដាលងាប់ទាំងអស់ហើយបើណែវាខាន់ដល់ like ពីគ្នាលុះត្រាតែមានឆ្កែមានអីវាពំមកទាងាប់ងាប់យូរមកអាហ្នឹងបានពីជួបនឹងបញ្ហាដែរអញ្ចឹងបាច់ធំពេកទេទីធ្លាដូចឃើញស្រាប់ហើយកន្លែងនេះគឺដោយសារខ្ញុំមានគម្រោងហ្នឹងឯងគឺខ្ញុំដាំលហុងហើយសម្រាប់ធ្វើជាជំរកជាហើយគូនទាហើយលហុងនឹងស្អាវាមិនទៅមកលុបពេកអីអញ្ចឹងវាមានកម្ដៅថ្ងៃមានអីខ្លះដែរហើយគូនទាធំមុំមុំនេះ
អាយុវាពីអតីតអីនេះខ្ញុំយូរវាមកបែកមកនេះមកមកក្រមយន្តឯងហើយពីមុនខ្ញុំអត់បានធ្វើអញ្ចឹងឯងតែខ្ញុំខាន់ណាស់នៅក្នុងកន្លែងនោះម្ល៉េះអំបាច់ធំបីទេកន្លែងប្រហែលជាបដោយបដោយ7 8ម៉ែត្រតឹងត្រឹម4ម៉ែត្រអីហ្នឹងសម្រាប់ដាក់កូនទាប៉ុណ្ណេះជាងអាចដាក់បានដល់សឹងថាចូល100ក្បាលបន្ទាប់មកនៅពេលដែលវាធំយើងយកទៅដាក់នៅកន្លែងផ្សេងទៅហាកន្លែងនេះសម្រាប់តែទាតូចទាតូចនេះខ្ញុំធ្វើរោងប៉ុន្តែដល់ពេលទាធំកន្លែងទាធំខ្ញុំអត់ធ្វើរោងនេះដូចកន្លែងនេះខ្ញុំកំពុងពុតស្ពតស្បៃដោយសារខ្ញុំរវល់ជាងពុតអត់តាន់ហើយកន្លែងខ្ញុំពុតស្បៃនេះគឺសម្រាប់ដាក់ទាធំធំទាចាប់ពី1គីឡូជាងហ្នឹងចាប់ដើមដោះរោមកាក់ហ្នឹងយកមកដាក់នៅនេះដាក់នៅនេះទៅរហូតដល់ចាប់លក់អត់យកទៅដាក់នៅលាយជាមួយនឹងទាកប៉ាធំធំអត់ទាកប៉ាពូជញ៉ៃញ៉ៃអញ្ចឹងយកស្រួលគ្រប់គ្រងហើយចាប់លក់ក៏វាអត់ផ្អើលមេមេនោះដែរវាកំពុងអពងអីហ្នឹងយើងទៅចាប់ញ៉ៃញ៉ៃពេញនឹងទៅវាផ្អើលរត់ពេលខ្លះអាចនឹងឈឺអាចនឹងអីចឹងទៅហើយមួយទៀតខ្ញុំធ្លាប់ជាបទពិសោធន៍នៅពេលដែលយើងដាក់ជាមួយអាតូចតូចនេះពេលដែលយើងចាប់អាទាធំធំលក់វារត់ទៅចន់អាទាតូចតូចនេះខ្វិនដៃខ្វិនជើងពេញនឹងអញ្ចឹងសុំកុំដាក់អញ្ចឹងឯងអានេះវាជាបទពិសោធន៍ទេហើយយើងខ្ញុំសម្រាប់ខ្ញុំខ្លួនឯងតខ្ញុំរៀនពីបទពិសោធន៍ហ្នឹងចឹងចាប់ដើមបំបាយវាដライដライហើយកូនទាទៅញាស់មកអីដូចក្នុងនោះអី30 40ផ្សេងទៀតនោះខ្ញុំដាក់វាដライមកមកគ្នាវានឹងទៅហើយចាំថ្ងៃក្រោយខ្ញុំថតឲ្យមើលទៀតតើបិទចង់ថតឲ្យច្រើនដែរប៉ុន្តែនាទីវាវែងនាទីច្រើនបងប្អូនគាត់អ្នកដែលគាត់ចូលចិត្តមើលតាមមើលវីដេអូដែលខ្ញុំថតមុនគាត់ចូលចិត្តមើលតែវីដេអូណាដែលមានរយៈពេលត្រឹមតែ3 4នាទីវាខុសប្លែកពីខ្ញុំបន្តិចខ្ញុំចូលចិត្តមើលវីដេអូណាវែងហើយគាត់រៀបរាប់អីជាងពីរបៀបក្នុងការចិញ្ចឹមអីចឹងទៅខ្ញុំអាចនឹងរៀនសូត្របានច្រើនអញ្ចឹងមានតែប៉ុណ្្នឹងឯងសូមអរគុណសម្រាប់អ្នកដែលតែងទៅតាមដានមើលហើយជាការសំណូមពរហើយក៏ជាការលើកទឹកចិត្តដែរទោះបីជាមើលវីដេអូនេះច្រើនប៉ុណ្ណាក៏ដោយប៉ុន្តែបើសិនជាអត់បានចាប់ដើមធ្វើវាដោយខ្លួនឯងទេនៅតែអត់ចេះអញ្ចឹងខ្ញុំធ្លាប់មើលរហូតដល់4ឆ្នាំតាំងពីខ្ញុំរៀនឆ្នាំទី1រហូតដល់ខ្ញុំរៀនចប់មើលនៅតែមិនចេះធ្វើប៉ុន្តែនៅពេលដែលខ្ញុំចាប់ដើមនៅពេលដែលខ្ញុំរៀនចប់ទៅនេសាទអាទិត្យខ្ញុំចាប់ដើមចិញ្ចឹមដាក់ចិញ្ចឹមមានអារម្មណ៍ថាវាយើងរៀនពីកំហុសយើងតិចម្ដងទៅទៅហើយក៏ធ្វើវាបានវាមិនតាន់ជាជោគជ័យអីទេវាគ្រាន់តែសម្រាប់ខ្ញុំអាចថាវាជោគជ័យមួយដែរប៉ុន្តែគ្រាន់តែថាបើគេមើលមកវាមិនជាណាស់ណាទេមិនថាវាទៅតិចតួចមិនបានប្រហែលគេលក់អនឡាញផងប៉ុន្តែវាជាការស្រឡាញ់អញ្ចឹងក៏ជាធ្វើទៅឲ្យទៅបីជាប៉ុណ្្នឹងក៏ទៅស្គាល់ក៏សប្បាយចិត្តជាងនេះគ្រាន់តែជាអ្វីដែលខ្ញុំចេះដឹងតិចតួចហើយចែករំលែកហើយសង្ឃឹមថាអ្នកទាំងអស់គ្នានឹងសប្បាយរីករាយជាមួយនឹងវីដេអូនេះហើយចង់ប្រាប់ម្ដងទៀតថាសូមចែកវាដាច់ដឡៃពីគ្នាកូនទីអាយុវាប៉ុណ្ណាត្រូវចែកវាដោយក្រុមបែបហ្នឹងអញ្ចឹងបានធ្វើមិនធ្វើឲ្យទីហ្នឹងវាឈឺវាអន់ឬក៏វាខ្វិនដៃខ្វិនជើងពោះតែវាជន់គ្នាខ្វិនដៃខ្វិនជើងយកពិបាកទៅរូទិញឆ្នាំទិញអីផ្សេងផ្សេងយកមកព្យាបាលអីចឹងទៅអញ្ចឹងដាក់វាដឡៃពីគ្នាហើយវាមិនរំខានដល់មេពងអីផងអញ្ចឹងវាមានតែប៉ុណ្្នឹងហើយ
ចំណីឯនេះយើងមើលថែវាទៅសូមអរគុណច្រើនសូមជម្រាបលាអរគុណគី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 